មានបុណ្យសម្រាប់ទៅចោះទីតែម្ដងយើងសោកជំនន់ទឹកដៅហើយមិនទៅសោកអីពុះជំនឹងចឹងណាបងខ្ញុំស្រងយើងបើយើងវាស្អាតនេះយើងទៅកំរិតបងនេះណាស់ក៏សោតើមកយើងដាក់ចេញជួយអត់មួយស្លឹកតជាមួយនឹងអាលោកគឺវាងុំហើយឈ្ងុយឆ្អិនហើយយើងចាប់ដើមស្រងទៀតនេះទៅស្លឹកតរបស់យើងឈ្ងុយបង